ជំរាបសួរទូរទស្សន៍អ្នកជំនួញសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធីដំណឹងពេលល្ងាចនៅល្ងាចនេះជួបជាមួយនាងខ្ញុំស៊ូជិនរួមជាមួយនឹងលោកសុភ័ក្របាទតែជន់តំណាងពេលល្ងាចក៏លើកឡើងនៅព័ត៌មានសំខាន់មួយចំនួនដែលបានកាលរំចាំថ្ងៃនៅក្នុងថ្ងៃផងដែរដែលអនុញ្ញាតផ្ដើមនៅព័ត៌មានដំបូងអាយដាមឧបនាយករដ្ឋមន្ត្រីហៅដំផងបែបនេះបានធ្វើឡើងនៅក្នុងអំឡុងពេលដែលអាយដាមត្រូវ ឯកឧត្តមហៅដំហងបានលើកឡើងថាសហព័ន្ធរុស្ស៊ីបានបង្កើតសហព័ន្ធសេដ្ឋកិច្ចអឺរ៉ាស៊ីអឺរ៉ុបហើយឯកឧត្តមសណារឯកអរដ្ឋទូតរុស្ស៊ីជួយធ្វើយន្តការជំរុញឲ្យមាននិកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរវាងកម្ពុជានិងសហព័ន្ធនេះដើម្បីឲ្យកម្ពុជាអាចនាំចេញផលិតផលកសិកម្មនិងឧស្សាហកម្មក៏ដូចជាពាណិជ្ជកម្មជាមួយនឹងសហព័ន្ធដែលមានប្រទេសសមាជិកនៅអាស៊ីចំនួន4និងសហព័ន្ធរុស្ស៊ី ឯកឧត្តមបានរដ្ឋមន្ត្រីបានបន្ថែមថានៅឆ្នាំ2026ជាប្រធានអង្គការកិច្ចសហប្រតិបត្តិការអាស៊ីហៃដែលមានប្រទេសសមាជិកនៅអាស៊ីចំនួន7និងសហព័ន្ធរុស្ស៊ីហើយឯកឧត្តមក៏បានស្នើឲ្យរដ្ឋាភិបាលសហព័ន្ធរុស្ស៊ីជួយឲ្យកម្ពុជាបានក្លាយទៅជាប្រទេសសង្កេតការណ៍និងជាសមាជិកទៅថ្ងៃអនាគត ឯកអរដ្ឋទូតរុស្ស៊ីបានសន្យាថានឹងរៀបការទៅរដ្ឋាភិបាលទីក្រុងមូស្គូអំពីសំណើរបស់ឯកឧត្តមហៅដំហងដែលបានសុំឲ្យរុស្ស៊ីជួយជំរុញឲ្យមាននិកិច្ចព្រមព្រៀងប្រជាកម្មសេរីរវាងកម្ពុជានិងសហព័ន្ធនេះហើយឯកឧត្តមក៏បានសន្យាដែលថានឹងរៀបចំឲ្យមាននិកិច្ចប្រជុំគណៈកម្មការអន្តររដ្ឋាភិបាលតាមប្រព័ន្ធអនឡាញដើម្បីជាការឆ្លើយតបនឹងសំណើរបស់ឯកឧត្តមឧបនាយករដ្ឋមន្ត្រី នៅឆ្នាំ2026ខាងមុខនេះគឺជាខួបអនុស្សាវរីយ៍លើកទី63ឆ្នាំនៃទំនាក់ទំនងការទូតរវាងកម្ពុជានិងសហព័ន្ធរុស្ស៊ីឯកឧត្តមឧបនាយករដ្ឋមន្ត្រីហៅដំហងបានបង្ហាញការយល់ឃើញថាគួររៀបចំខួបនេះឲ្យបានល្អស្របនឹងទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការជិតស្និទ្ធរវាងប្រទេសទាំងពីរ